បាទលោកណារ៉េតឥឡូវនេះមុននឹងចូលទៅដល់លោកណារ៉េតអធិប្បាយឬមួយក៏ជម្រាបជូនលោកអ្នកនាងអំពីស្ថានភាពនៃការឬមួយក៏ប្រសិទ្ធភាពវ៉ាក់សាំងចិនទាំងពីរមុខដែលកម្ពុជាកំពុងប្រើប្រាស់នៅពេលបច្ចុប្បន្ននេះចង់ឲ្យលោកណារ៉េតរៀបរាប់បានបន្តិចអំពីស្ថានភាពចុងក្រោយនៃការវិវត្តនៃការឆ្លងជំងឺកូវីដ-19នៅក្នុងសហគមន៍ក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះបាទ បាទអរគុណលោកសិទ្ធិបណ្ឌិតតាមពិតយើងដឹងហើយព័ត៌មានដែលឆ្លងនៅក្នុងសហគមន៍នឹងមិនថមថយទេគឺមួយថ្ងៃយ៉ាងហោចណាស់ក៏ 27នាក់ដែលស្លាប់នៅថ្ងៃនេះគឺជាស្ត្រីដែលមានវ័យចំណាស់បន្តិចដែរហើយមួយអាយុ65ឆ្នាំមួយទៀតអាយុ70ឆ្នាំម្នាក់នៅផ្សារធំថ្មីទី2ម្នាក់ទៀតនៅទន្លេប្រសាអញ្ចឹងស្ត្រីដែលស្លាប់នៅក្នុងជំងឺកូវីដ-19នេះគឺកើនឡើងដល់ទៅ9នាក់ហើយនៅក្នុងចំណោមអ្នកស្លាប់ទាំង16នាក់បើគិតមកត្រឹមនេះតែលោកសេដ្ឋបណ្ឌិតតាមពិតទៅអ្នកស្លាប់ដោយសារតែជំងឺកូវីដ-19នឹងពេលកំពុងសម្រាកព្យាបាលនឹងធ្វើ ចតាលេសៈនឹងមានដល់ទៅ26នាក់ទៅហើយគាត់ថាក្រសួងសុខាភិបាលទទួលស្គាល់តែ16នាក់ទេដែលស្លាប់ដោយសារជំងឺកូវីដ-19មាន4នាក់នោះគឺបន្តថាជាអ្នកជំងឺមែនក៏ប៉ុន្តែថាស្លាប់ដោយសាររោគផ្សេងហើយម្នាក់ទៀតកំពុងតែធ្វើចតាលេសៈក៏បានស្លាប់ដែរប៉ុន្តែក្រសួងថាមិនមែនស្លាប់ដោយសារជំងឺកូវីដ-19ទេសរុបទៅនៅក្នុងការឆ្លងសហគមន៍ថ្ងៃទី20ខែកុម្ភៈមកដល់ថ្ងៃនេះគឺយើងឃើញមានជិត2000នាក់ហើយ1567នាក់ ហើយហើយនៅទូទាំងប្រទេសតែម្ដងនោះគឺ2400 70 7នាក់យើងតាមចិត្តតាន់ប្រទេសវៀតណាមហើយប្រទេស អោយអនុវត្តនៅពេលឆាប់ឆាប់នេះហើយលោកណារ៉េតតើបញ្ហានេះវានឹងប៉ះពាល់អីឬមួយក៏វាមានបញ្ហាដែរចំពោះបំរាមគោចរនេះបើតាមការត្រួតការស្រាវជ្រាវនឹងពិនិត្យមើលលើបញ្ហានេះលោកណារ៉េតបាទអរគុណលោកសេដ្ឋបណ្ឌិតតាមពិតមុននេះអភិបាលក្រុងភ្នំពេញលោកឃួងស្រេងក៏បានមានប្រសាសន៍អំពីការដែលបំរាមគោចរនឹងគឺបិទចាប់ពីម៉ោង8យប់ដល់ម៉ោង5ភ្លឺបើន័យថាក្នុងរយៈពេល9ម៉ោងនឹងគឺមិនអោយប្រជាពលរដ្ឋចេញដ
មិនអនុវត្តតាមទេគឺនឹងមានគោលការណ៍ពិន័យអីទៀតតាមពិតខ្លឹមសារនៃបម្រាមគូចរនេះមាននៅក្នុងអនុក្រឹត្យថ្មីមួយទៀតដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបតែសញ្ញាចេញម្សិលមិញនោះឯងដែលមានដល់ទៅ23មេត្រាហើយ23មេត្រានោះមិនមែនតែបម្រាមគូចរទេគឺហាមការធ្វើដំណើរចេញក្រៅផ្ទះជាទូទៅតែម្ដងហើយនឹងរដ្ឋបတ်ការជួបជុំសូម្បីតែជួបជុំនៅក្នុងផ្ទះក៏ដោយប៉ុន្តែការដែលហាមអត់ឲ្យចេញទៅក្រៅនឹងគឺសំដៅទៅលើថាអនុញ្ញាតទៅនៅក្នុងករណីចាំបាច់ឲ្យដូចទៅទិញម្ហូបទិញអីទៅពេទ្យទៅអីទៅករណីបន្ទាន់នឹងមានករណីមួយទៀតដែលដូចថាធ្វើការឲ្យប៉ុន្តែត្រូវតែមានសម្បត្តិបច្ចៈអីអញ្ចឹងទៅបើអត់មានទេក៏អាចនឹងរងការពិន័យដែរហើយការជួបជុំគ្នានៅក្នុងផ្ទះនឹងទៀតសោតនឹងគឺតើតែសមាជិកគ្រួសារខ្លួនឯងដែលស្គាល់ឬក៏នៅក្នុងសហគមន៍នៅក្នុងផ្ទះនឹងតែម្ដងឬអ្នកខាងក្រៅក៏មិនអនុញ្ញាតឲ្យមកជួបប្រមូលផ្ដុំដែរលោកសេដ្ឋបណ្ឌិតនេះអាចជាវិធានការនៅក្នុងការទប់ស្កាត់ការប្រមូលផ្ដុំគ្នាក្នុងរដូវបុណ្យចូលឆ្នាំខ្មែរដែលនឹងចូលមកដល់នៅក្នុងពីសប្ដាហ៍នេះដែរហើយក៏អាចនឹងជាការរដ្ឋបတ်កុំឲ្យមានការប្រមូលផ្ដុំគ្នានៅខាងក្រៅច្រើនដែរដោយសារតែជំងឺនេះដោយលោកសេដ្ឋបណ្ឌិតបានលើកឡើងដែរហើយគឺវាកើនឡើងច្រើនហើយនៅក្នុងពេលនេះពិបាកនឹងគ្រប់គ្រងបាទបាទចំណុចមួយទេដែលខ្ញុំចង់ជម្រាបសួរលោកណារ៉េតដែរតើវានឹងផលមានវិបត្តិផលប៉ះពាល់ទៅលើការធ្វើចរាចរណ៍ប្រជាពលរដ្ឋវិញខ្ញុំចេះសម័យទៅដល់ឆ្នាំ79 80ក្រោយបែកអពតមកខ្ញុំនៅក្មេងៗក៏ប៉ុន្តែឃើញតាមភូមិតាមឃុំវិញហ្នឹងបើមានអ្នកចូលភូមិត្រូវតែរាយការណ៍ដល់ប្រធានភូមិអាជ្ញាធរអីយ៉ាងទៅឥឡូវពេលចេញដំណើរទៅណាហ្នឹងក៏ត្រូវតែមានលិខិតបញ្ជាក់ពីមេភូមិមេឃុំថាបញ្ហានេះតើពួកគាត់នឹងអាចប្រឈមបញ្ហាលំបាកអីក្នុងការប្រកបរបរទទួលទានអីយ៉ាងម៉េចទេចំពោះបញ្ហាហ្នឹងអាចលំបាកខ្លាំងហើយលោកសេដ្ឋបណ្ឌិតនេះគឺមិនខុសទេដោយសារត
ែសរាចរថ្មីនេះសំទោសអនុក្រឹត្យថ្មីនេះគឺបើតាមអ្វីដែលលោកហ៊ុនសែនបានបញ្ជាក់ហ្នឹងគឺចូលជាធរមានចាប់ពីថ្ងៃចុះហត្ថលេខាម្សិលមិញនេះទៅទៅហើយអញ្ចឹងយើងឃើញក្រុងភ្នំពេញចាប់ផ្ដើមអនុវត្តបដាបដាហើយខេត្តដទៃទៀតហ្នឹងគេនឹងអនុវត្តទៅតាមគោលដៅនីមួយៗរបស់ខ្លួនការហាមឃាត់ហ្នឹងគឺជាការបិទរដ្ឋបិទសិទ្ធិសេរីភាពត្រូវមានលិខិតបញ្ជាក់ដូចសម័យមុនដែរដែលថាឆ្លងតំបន់អីអញ្ចឹងត្រូវមានលិខិតផាសមួយលិសេប៉ាសេដែលយើងថាដើម្បីយកទៅឲ្យគេបញ្ជាក់ថាឯងទៅណាមានសារៈសំខាន់ចាំបាច់អីបើអត់ចាំបាច់អីទេគេនឹងមិនឲ្យទៅឬក៏គេពិន័យអីអញ្ចឹងដូច្នេះជារួមគឺនឹងប៉ះពាល់ធ្ងន់ធ្ងរដល់ស្ថានភាពជីវភាពរស់នៅរបស់ប្រជាពលរដ្ឋលើកលែងតែរដ្ឋាភិបាលមានវិធានការទុកដាក់ឬក៏អាចថាផ្ដល់ចំណីអាហារឬក៏សម្ភារៈផ្គត់ផ្គង់ដល់ទីទៀតនឹងឲ្យប្រជាពលរដ្ឋនឹងមានជម្រើសតែប៉ុណ្្នឹងទេបើមិនដូច្នេះទេអាចនឹងពួកគាត់ខ្វះស្បៀងខ្វះអាហារអីនឹងខ្លាំងជាងមុនទៅទៀតលោកសេបណ្ឌិតបាទបាទអរគុណឥឡូវយើងស្លេះរឿងនេះប៉ុណ្ណេះសិនហើយអាស៊ីសេរីនឹងព្យាយាមតាមដានមើលស្ថានភាពនេះតើក្រោយការដាក់បំរាមគោចរអនុវត្តជាផ្លូវការហើយនោះនឹងជួបបញ្ហាលំបាកឬមួយក៏មានភាពជំរងចម្រាស់យ៉ាងម៉េចខ្លះចំពោះស្ថានភាពនេះឥឡូវនេះសូមងាកមកបញ្ហាវាក់សាំងវិញលោកណារ៉េតដឹងព័ត៌មានអីខ្លះដែរចំពោះការប្រើប្រាស់វាក់សាំងនៅក្នុងប្រទេសកម្ពុជានៅពេលបច្ចុប្បន្ននេះបាទអគុណលោកសេចក្តីបណ្ឌិតតាមពិតវាក់សាំងគឺជាជំរើសមួយដ៏ប្រសើរបំផុតសម្រាប់ទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 នៅលើពិភពលោកគេបានដុតដៃដុតជើងនៅក្នុងការផលិតស្រាវជ្រាវវាក់សាំងនៅប្រទេសកម្ពុជាយើងក៏កំពុងតែសម្រុកយុទ្ធនាការចាក់វាក់សាំងដែរហើយវាក់សាំងដែលចាក់នេះគឺយើងឃើញហើយមានវាក់សាំងចិនដែលមកជាហូរហែវាក់សាំងចិនមកដល់ពេលនេះមកជាង2លានដូសហើយគឺ2លាន8សែនដូសជិត3លានដូសឯណោះរបស់ Sinopharm ហើយនិងរបស់ Sinovac វាក់សាំងរបស់អង់គ្លេសដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោកមានតែជាង3សែនដូសតែប៉ុណ្ណឹងទេដូច្នេះយុទ្ធនាការចាក់វាក់សាំងនេះជាទូទៅគឺចាក់វាក់សាំងចិនតែលោកសេបរិតនៅថ្ងៃនេះគឺយើងមានដំណឹងមួយពីខាងអង្គការសុខភាពពិភពលោកដែរដោយលោកបានលើកពីខាងដើមបន្តិចហើយគឺខាងគណៈក្រុមប្រឹក្សាដែលផ្ដល់យោបល់ឲ្យអ្នកជំនាញខាងអង្គការសុខភាពពិភពលោកដែលមាន15ប្រទេសជាសមាជិកនឹងប្រធានរបស់អង្គការនេះក៏បានផ្ដល់តម្រុយនៅក្នុងការផ្ដល់សនសិទ្ធិសារព័ត៌មានម្សិលមិញនេះថាមកដល់ពេលនេះខាងអង្គការសុខភាពពិភពលោកមានតម្រុយខ្លះហើយអំពីវ៉ាក់សាំងចិន2មុខដែលមាន Sinovac និង Sinopharm ហ្នឹងដែលពួកគាត់ថាឥឡូវនេះចាប់ផ្ដើមបានទទួលទិន្នន័យដែលបញ្ជាក់ថាវ៉ាក់សាំងចិនទាំង2មុខនេះមានប្រសិទ្ធភាពអាចចាប់ពី 50% រហូតដល់ជិតទៅ 70% ដែរដូច្នេះនៅក្នុងករណីនេះលោកដែលជាប្រធានរបស់ក្រុមប្រឹក្សាអ្នកជំនាញនេះលោកបានបញ្ជាក់ថាវាមានបំពេញលក្ខខណ្ឌសមល្មមដែលឲ្យអង្គការសុខភាពពិភពលោកអាចចេញជាអនុសាសន៍ដើម្បីផ្ដល់ការប្រើប្រាស់ជាបណ្ដោះអាសន្នដោយវ៉ាក់សាំងដតីទៀតដែរក៏ប៉ុន្តែការផ្ដល់អនុសាសន៍នេះគឺមិនទាន់ចេញទេពីមុនថានៅដើមខែមីនាហើយក្រោយមកថានៅដើមខែមេសានេះប៉ុន្តែឥឡូវនេះដូរទៅចុងខែមេសាវិញហើយលោកសេចក្តីបណ្ឌិតតែនៅក្នុងនោះក៏ប្រធានរបស់ខាងក្រុមអ្នកជំនាញអង្គការសុខភាពពិភពលោកក៏បានបញ្ជាក់ថាវ៉ាក់សាំងចិនទាំងពីរមុខនេះបើតាមទិន្នន័យអ្វីដែលអង្គការនេះបានទទួលស្គាល់ថាមិនមានប៉ះពាល់ដល់សុខភាពរបស់អ្នកប្រើទេបើសិនជាចាក់វាតែយ៉ាងណាក៏យើងឃើញថាយើងរងចាំសេចក្តីសម្រាប់ចុងក្រោយរបស់ពួកគាត់ដែរដោយសារតែវ៉ាក់សាំង Sinopharm បើតាមអ្វីដែលទិន្នន័យរបស់ពួកគាត់ដែលធ្លាប់តែផ្សាយកន្លងមកហ្នឹងថាមានប្រសិទ្ធភាពដល់ជិត 80% គឺ 79.34% ប៉ុន្តែ Sinovac វិញគឺប្រសិទ្ធភាពរបស់វាហ្នឹងគឺមានទាបខ្លាំងនៅកន្លែងខ្លះដូចនៅប្រទេសដែលយកទៅធ្វើតេស្តហ្នឹងគឺមាន 50.65% ទេប៉ុន្តែដូចថានៅនិយាយទៅ3ប្រទេសដូចនៅ Brazilនៅទូគីនៅឥណ្ឌូនេស៊ីគឺចន្លោះអំពីប្រសិទ្ធភាពហ្នឹងវាចាប់ពី50រហូតដល់80ដែរដូច្នេះវារេអញ្ចឹងហើយការពិតយ៉ាងណានោះគឺយើងនឹងបានទទួលលទ្ធផលនេះនៅចុងខែមេសាបាទបាទចំណុចមួយទៀតលោកណារ៉េតឮថាវ៉ាសាំងចិនទាំងពីរមុខនេះបើរាប់ពីទិន្នន័យដែលប្រជាពលរដ្ឋឬមួយក៏អ្នកតចៈហ្នឹងបានតិចទេក៏ប៉ុន្តែឮថាលក់បានច្រើនចំពោះបញ្ហានេះយ៉ាងម៉េចដែរលោកអាចស្រាវជ្រាវដឹងនេះឬនេះសំណួរលោកបណ្ឌិតនេះបាទគឺសំខាន់ណាស់គឺប្រទេសចិនផលិតវ៉ាក់សាំងបានច្រើនប៉ុន្តែអត់ប្រើលើប្រជាពលរដ្ឋខ្លួនឯងបានច្រើនទេមកដល់ពេលនេះចិនចាក់ឲ្យប្រជាពលរដ្ឋរបស់ខ្លួនសំបីតែផ្ទុះនៅវូហានហ្នឹងមុនគេហើយប
ផ្ទុះបិទប្រទេសទាំងមូលអីបិទក្រុងវូហានទាំងមូលអីអញ្ចឹងទៅមានអ្នកឆ្លងអ្នកស្លាប់អីពាសវាលពាសកាលដែរប៉ុន្តែមកដល់នេះចិនទើបចាក់វ៉ាក់សាំងឲ្យប្រជាពលរដ្ឋរបស់ខ្លួនត្រឹមថ្ងៃ28ខែមីនានោះបានត្រឹមតែ107លានដូសទេតែលក់ទៅឲ្យគេវិញគឺគុណនឹងចំនួនដែលចាក់ឲ្យប្រជាពលរដ្ឋហ្នឹងដល់ទៅ5ដងគឺស្មើនឹង552លានដូសឯណោះលក់ទៅប្រទេសជាច្រើននៅលើពិភពលោកហើយយើងដឹងហើយប្រទេសមានមិនតិចជាង50ប្រទេសទេដែលបានទទួលវ៉ាក់សាំងរបស់ចិនទៅប្រើប្រាស់ទោះបីជាអង្គការសុខភាពពិភពលោកហ្នឹងមិនទាន់ទទួលស្គាល់ហើយក្នុងពេលជាមួយគ្នានឹងកាលពីចុងឆ្នាំលោកបណ្ឌិតប្រហែលជាបានជ្រាបដែរហើយគឺចិនហ្នឹងកំងតែងវ៉ាក់សាំងរបស់អាល្លឺម៉ង់និងអាមេរិកគឺ Pfizer BioNTech ហ្នឹងដល់ទៅ100លានដូសដែរនៅពេលដែលខ្លួនមានវ៉ាក់សាំងចំងល់ជាច្រើនឆ្ងល់ថាចុះបើចិនមានវ៉ាក់សាំងខ្លួនឯងមិនចាក់ឲ្យប្រជាពលរដ្ឋខ្លួនឯងឲ្យអស់ហេតុអីបានជាកំងតែងវ៉ាក់សាំងដែលទទួលស្គាល់ដោយអង្គការសុខភាពពិភពលោក Pfizer BioNTech ទៅវិញអីចឹងដែរបាទបាទអរគុណលោកដេរ៉េតដែលបានឡើងមកជម្រាបជូនអស់លោកនាងអំពីស្ថានភាពជំងឺ COVID-19 ដែលកំពុងឆ្លងនៅក្នុងប្រទេសកម្ពុជានៅដំណាក់កាលចុងក្រោយនេះនិងស្ថានភាពនៃការប្រាស្រ័យផ្សាំងបាទជម្រាបលាទៅប៉ុណ្ណេះសិនបាទបាទអរគុណលោកសេចក្ដីបណ្ឌិតខ្ញុំបាទសូមជម្រាបលាត្រឹមប៉ុណ្ណេះដែរបាទ